ហើយយើងក៏ទទួលបានឡាន Ford Ranger មួយគ្រឿងប្រភេទលេខដៃ2.2ហើយឡានគាត់គឺដេពេលក្តៅពិបាកឆេះអញ្ចឹងយើងតេស្តមកឃើញបញ្ហាប៊ិចពីរដើមអញ្ចឹងយើងជួសជុលហើយឥឡូវធ្វើការរៀបចូលវិញហើយមួយវិញទៀតយើងឆែកមកឃើញតម្រងវាខ្មៅខ្លាំងពេកហើយយើងក៏ធ្វើការលាងធុងប្រេងពងតែលាងហើយពេលហើយយើងរៀបចូលហើយធ្វើតេស្តបញ្ចប់ឲ្យគាត់ហើយអញ្ចឹងបងប្អូនមានអាការៈឡានដោយគាត់ក្តៅពិបាកដេហើយជិះទៅធ្លាក់ផ្សែងខ្លាំងអានេះបន្ថែមទៀតគឺយើងលាងស៊ីម៉ាំងពងលាងស៊ីម៉ាំងនៅខាងនោះអានេះកណកនេះកណកស៊ីម៉ាំងពេលផ្សែងខូចប៊ិចដល់ពេលខូចប៊ិចទៅយើងដោះមកគ្រាន់តែអានេះគ្រាន់តែធ្លាក់ចុះហ្នឹងណាប៉ុណ្ណឹងហើយលើយើងធ្វើប៊ិចធ្វើអីហើយលាងស៊ីម៉ាំងហើយរៀបចូលវិញបាទហើយសម្រាប់ឡានហ្នឹងផងដែរក៏ទទួលបានក្នុងការ promotion 2 in 1ហ្នឹងគឺទី1បញ្ចុះតម្លៃ10%និងការ free test 3ជូនហើយរស់លាន់មកបងប្អូនទាំងគ្នាអឺយើងបញ្ចប់ត្រឹមដំណាច់ឆ្នាំនេះហើយឲ្យតាន់ promotion យើង2 in 1នេះគឺចំណេញមែនតើអរគុណ។